បាទបងប្អូនទាំងអស់គ្នាថ្ងៃនេះបានម្ជូរព្រៃមនឆែជើងកាយអាចបងប្អូនទាំងអស់គ្នាឥឡូវមើលវិធីឆ្លម្ជូរព្រៃមនឆែជើងកាយអាចជាមួយខ្ញុំទាំងអស់គ្នាបាទដំបូងយើងដាក់ខ្ទះក្តៅមកយើងដាក់អាខ្ទឹមសហ្នឹងកូរមកហើយអាមៀតអាម៉ែដាំនៅក្រោយផ្ទះហ្នឹងក្បែរពាងទឹកហ្នឹងហ្នឹងហើយដាក់4 5មើមមកយើងដាក់កូរវាមកហើយអាមកដេងស្លឹកក្រូចសាច់គល់លខីអាម៉ែដាក់ដាំហ្នឹងហើយឲ្យដាក់ជីហ្នឹងនៅខាក្រោយផ្ទះយើងហ្នឹងហ្នឹងហើយដាក់មកអស់មកកូរវិតកូរវិតមកហើយនេះម្លអ្នកខេត្តកពតស្រុកពងថាចបងប្អូនខេត្តកពតយើងហ្នឹងបាទខ្ញុំឆ្លោអញ្ចឹងណាហើយឆ្លមជូរព្រៃហ្នឹងមិនបាច់ឲ្យឆ្លោក្នុងព្រៃឆ្លោនៅផ្ទះយើងក៏បានដែរកុំថាមកជូរព្រៃជូរព្រៃហ្នឹងនេះអាសាច់មន់ឆែជើងកាយអាចចឹងហើយមន់ឆែយើងជ្រួលមិនកល់ទេបងប្អូនថាមន់ឆែពិតមិនពិតយើងថាមន់ឆែនៅស្រុកយើងដឹងតែវាដើរក្នុងភូមិហ្នឹងដើរនៅពេញភូមិហ្នឹងជើងកាយអាចហ្នឹងហើយមន់ឆែហ្នឹងហើយហើយបើមន់ឆែជើងអត់កាយអាចហ្នឹងនឹងមិនមែនមន់ឆែទេបងប្អូនអរគ្នាបាទតបយើងចាក់អាមន់ឆែជើងកាយអាចហ្នឹងយើងចូលនៅក្នុងអាផ្ទះយើងហ្នឹងយើងវិតមកវិតឲ្យវាចូលគ្រឿងមកហើយអាមជូរព្រៃមន់ឆែជើងកាយអាចហ្នឹងបើកភ្លើងឲ្យខ្លាំងហ្នឹងហើយបើកភ្លើងឲ្យខ្លាំងមកឲ្យវាភ្លើងវាក្តៅមកមិនវាចូលគ្រឿងវាសប់តបមកយើងដាក់គ្រឿងមកអត់មានស្អីបាក់ឆ្លោហើយយើងដាក់គ្រឿងឲ្យចូលមកឆ្ករប៊ីចេងអីម្សៅស៊ុបអីដាក់តាមតំណងណូចិត្តយើងមក7ទុំអីហ្នឹងហាងជួមមមកយើងកូរហើយយើងងាស់វាមកបោកសិនបងប្អូនយើងដាក់មកបោកឲ្យវាក្តៅឲ្យខ្លាំងសិនមកបន្ទាប់មកយើងងាស់វាឲ្យវាផ្ងំគ្រឿងវាហើយយើងរៀបចំព្រោះអានេះម្លនេះវាយ៉ាងច្រើនដែរអញ្ចឹងយើងដាក់ចាក់ចូលឆ្នាំងនឹងយើងចាក់ចូលឆ្នាំងងាស់វាអត់យូរប្រហែលជា20នាទីព្រោះអីយើងមន់ឆែជើងកាយអាចយើងមន់ធម្មជាតិអញ្ចឹងអត់មានស្អីរួចជាការឆាច់ទេឃើញទេហើយដល់ពេលយើងចាប់ហើយយើងឆាជុំគ្នាអស់គ្នាbye bye។